គឺជាការបំពាក់នៅគ្រឿងអលង្ការប្រដាប់ទៅដោយមាសពេជ្រយ៉ាងណាយ៉ាងណាឲ្យដល់កូនប្រុសស្រីប៉ុន្តែក្នុងអត្ថន័យដែលថាបំពាក់អលង្ការគឺធម្មៈគឺការយល់ដឹងការចេះដឹងនៅក្នុងព្រះពុទ្ធសាសនាយល់ដឹងអំពីគុណយល់ដឹងអំពីទុក្ខដើម្បីឲ្យកូនប្រុសស្រីប្រព្រឹត្តបរិបត្តិខ្លួននៅក្នុងគុណទាំងឡាយហ្នឹងគឺក្រៃលែងជាងអលង្ការដែលជាមាសពេជ្រទៅទៀតអញ្ចឹងសូមមេត្តាបិតាបញ្ចូលនៅគុណិតល្អប្រាជ្ញាស្មារតីល្អឲ្យកើតមាននៅក្នុងខ្លួនរបស់កូនប្រុសស្រីហើយនឹងសេចក្តីដែលខ្ញុំប្រកាសប្រកាសអំពីប្រយោជន៍នៃធម្មទានដែលកើតមានក្នុងវេលាព្រឹកនេះនឹងហើយក្នុងពិធីបុណ្យតេខិណានុពទាននឹងក៏ជាការប្រកាសគុណរបស់បុព្វការីមានមេត្តាបិតាដែលបានធ្វើការកិរិយាទៅហើយការប្រកាសគុណគឺសេចក្តីល្អរបស់លោកអ្នកមានគុណនឹងដោយអំណាចពិធីបុណ្យនេះហើយម្យ៉ាងទៀតក៏ជាការសម្ដែងនៅកតញ្ញូតាធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងអំពីកូនប្រុសស្រីដែលត្រូវធ្វើនៅតេខិណានុពទានដើម្បីឧទ្ទិសនៅតេខិណាទៀតនឹងឲ្យដល់បុព្វការីមានមេត្តាបិតាជាដើមដែលបានធ្វើកាលកិរិយាទៅហើយនឹងនេះគឺជាការសម្ដែងនៅការដឹងគុណដល់បុព្វការីជនហើយម្យ៉ាងទៀតក៏ដើម្បីព្រមឯប្រមូលញាតិមិត្តបងប្អូនឆ្ងាយជិតនឹងបានចូលរួមក្នុងពិធីបុណ្យតែជាប្រពៃណីនៅក្នុងព្រះពុទ្ធសាសនាកត្តាសំខាន់ណាស់នៅក្នុងពិធីបុណ្យនេះមាន3ចំណុចធំធំមួយគឺដើម្បីប្រកាសគុណដល់បុព្វការី2សម្ដែងកតញ្ញូតាធម៌របស់កូនប្រុសស្រី3ដើម្បីជួបជុំញាតិមិត្តបងប្អូនកូនចៅបានលៀងជំរះមន្ទិលសៅម៉ងហងសណ្ដានបានខ្វល់ខ្វាយនៅក្នុងកិច្ចការងារជាកុសលទំនុកបម្រុងលោកអ្នកមានសិលមានព្រះសង្ឃជាដើមដើម្បីជាបដិគ្គអកហើយនឹងមានព្រះធម៌ទេសនាដើម្បីរួមស្ដាប់ទាំងអស់គ្នានៅក្នុងវេលាគ្រានេះខ្ញុំប្រកាសថាខ្ញុំបាននឹងសម្ដែងអំពីព្រះគុណនៃមេត្តាដីតាដើម្បីជាបដិការៈដល់កូនប្រុសស្រីហើយដើម្បីសេចក្តីនៃព្រះធម៌ពុទ្ធបរិស័ទយើងនឹងបានពិចារណានៃសេចក្តីពិតតាមការគូហើយនឹងគូដល់ឧបនិស្ស័យរៀងរៀងខ្លួនចំពោះមេត្តាដីតានៅក្នុងគម្ពីរព្រះពុទ្ធសាសនាដែលសម្ដែងដោយព្រះសម្មាសម្ពុទ្ធជាដើមព្រះអង្គទ្រង់បានប្រកាសសម្ដែងមេត្តាបិតាហ្នឹងគឺជាគ្រូអាចារ្យហើយជាបុព្វាចារ្យជាគ្រូដើមនឹងចំណុចទី1ដែលយើងត្រូវយកចិត្តទុកដាក់ពិចារណាហើយនឹងប្រការទី2គឺជាព្រះទេពបានដល់ជាទេវតានឹងមិននៅណាទេវតាគឺនៅក្នុងផ្ទះតែកូនប្រុសស្រីរស់នៅប្រចាំថ្ងៃហ្នឹងអញ្ចឹងថ្ងៃទី3មេត្តាបិតាគឺជាព្រះព្រំនៅក្នុងផ្ទះរបស់កូនប្រុសស្រីហ្នឹងដែរហើយថ្ងៃទី4មេត្តាបិតាគឺជាព្រះ
អរហន្តរបស់កូនប្រុសស្រីសេចក្តីនេះកូនប្រុសស្រីត្រូវតែចងចាំហើយនឹងប្រព្រឹត្តបដិបត្តិឲ្យសមគួរជាមួយនឹងមេត្តាបិតាព្រោះវាអាចមានការភ្លេចភ្លាំងទៅបានទៅតាមតិស្មារតីតិចតួចទន់ខ្សោយមិនអាចចងចាំឲ្យបានច្រើននៅក្នុងព្រះគុណរបស់មេត្តាបិតាតែប្រសិនបើបានចាំដោយប្រការណាណាហើយប្រព្រឹត្តអនុវត្តខ្លួនឲ្យបានជាកូនល្អក៏ជាការសន្សំនៅបុណ្យកុសលដ៏ធំធេងសម្រាប់សេចក្តីសុខរបស់ខ្លួនទាំងនៅក្នុងបច្ចុប្បន្នទាំងទៅក្នុងអនាគតកាលអញ្ចឹងគឺត្រូវតែមានការស្វែងរកចំណេះដឹងដោយបានបញ្ជាក់អំពីខាងដើមហើយមានឧបការៈគុណដល់មនុស្សសលោកយើងគ្រប់គ្នាទាំងអស់ដោយការបាននៃចំណេះដឹងមកដាក់ខ្លួនហ្នឹងណាអញ្ចឹងចំណេះដឹងហ្នឹងសំខាន់ណាស់អាចធ្វើខ្លួនឯងឲ្យជាទីពឹងនៃខ្លួនឯងបានទាំងអាចជួយខ្លួនឲ្យរួចពីសេចក្តីទុក្ខបានដោយសារចំណេះដឹងទាំងឡាយផ្ទុយទៅវិញបើខ្លួនឯងជាមនុស្សល្ងង់ខ្លៅមិនបានចេះដឹងទៅតាមសេចក្តីពិតនៃធម៌គឺជាកំពូលសត្រូវជាមួយនឹងខ្លួនឯងទាំងបកល្ងង់ខ្លៅហ្នឹងចាំយើងកុំឲ្យខ្លួនឯងជាសត្រូវនឹងខ្លួនឯងត្រូវឲ្យខ្លួនឯងនឹងជាមិត្តជាទីពឹងជួយខ្លួនឯងគឺត្រូវតែស្វែងរកចំណេះដឹងឲ្យបានច្រើនទៅដើម្បីយើងអនុវត្តទៅតាមការចេះដឹងហ្នឹងហើយការចេះដឹងហ្នឹងយើងចេះពីណាថាចេះពីព្រះពុទ្ធសាសនាតាមការស្ដាប់ព្រះធម៌តាមការអានសិភើធម៌ចេះដឹងអំពីអ្នកប្រាជ្ញពីសប្បុរសហើយយើងមានយោនិសោមនសិកាពិចារណាហេតុផលតាមសមគួរហើយបានដឹងច្បាស់ប្រកបថានេះត្រូវនេះខុសអីនឹងយ៉ាងណាអញ្ចឹងសូមឲ្យកូនប្រុសស្រីបានដឹងក្នុងដំណឹងនេះគឺមេត្តាបិតានឹងឯងដែលមានឧបការៈគុណដល់ក្រៃលែងនឹងជាបុព្វាចារ្យផងជាទេវតាផងជាព្រះព្រំផងជាព្រះអរហន្តផងលើកូនប្រុសស្រីខ្ញុំតែណាស់ខ្ញុំបាទត្រួសសេចក្តីជូនកូនប្រុសស្រីនឹងឲ្យបានចេះដឹងដើម្បីជាប្រយោជន៍ដល់មហាសាលដល់ធំធេងតទៅសម្រាប់ជីវិតរបស់ខ្លួននិងដើម្បីចែកជាមរតកឲ្យដល់កូនប្រុសស្រីរបស់ខ្លួនតទៅទៀតបន្តវង្សត្រកូលគឺសេចក្តីនេះយើងក៏ធ្លាប់បានជួបប្រទេសដោយខ្លួនឯងកាលណាបើមានកូនប្រុសស្រីរបស់ខ្លួនហើយយ៉ាងណាកិច្ចការងារដែលប្រព្រឹត្តទៅនៅក្នុងគុណធម៌ទាំងឡាយក៏រមែងមានជាប្រកបក៏ជាសេចក្តីល្អមួយសម្រាប់ឲ្យយើងបាននឹករលឹកឃើញដល់សេចក្តីល្អរបស់មេត្តាបិតារបស់យើងកាលណាដែលយើងមានកូនប្រុសស្រីទៅគុណធម៌ទាំងអស់ហ្នឹងក៏រមែងកើតកើនឡើងនៅក្នុងខ្លួនរបស់យើងតាមសមគួរដល់ការកាន់ចិត្តនឹងដែលជាបុព្វាចារ្យជាអាចារ្យដើមដែលសេចក្តីថាជាគ្រូមុនគ្រូបាអាចារ្យណាណាទាំងអស់បើតែយកកូនទៅដាក់វត្តឲ្យរៀនសូត្រឬថាយកទៅដាក់នៅសាលានឹងគ្រូបាអាចារ្យនៅវត្តនៅសាលានឹងតាមក្រោយទេប៉ុន្តែចំពោះមេត្តាបិតាគឺថាជាគ្រូមុនដំបងបងអស់ទៅហៅថាបុព្វាចារ្យបុព្វៈហើយនឹងអាចារ្យបុព្វៈគឺដើមដំបងនឹង
មាតាបិតាបង្រៀនកូនប្រុសស្រីហ្នឹងតាំងតែពីកូនកើតមកធម្មតិចម្ដងតិចម្ដងដឹងក្តីតិចម្ដងតិចម្ដងហ្នឹងម៉ែឪបង្រៀនសពគ្រប់ទាំងអស់បង្រៀនជាប្រចាំទៀតហ្នឹងបង្រៀនជាប្រចាំទោះថ្ងៃទោះយប់ព្រឹកល្ងាចអីហ្នឹងយ៉ាងណាអត់មានម៉ោងពេលកំណត់អីដោយគ្រូបាអាចារ្យតាមសាលារៀននោះទេហ្នឹងហើយការដែលបង្រៀនកូននេះកំរអ្នកដតីណាធ្វើបានណាប៉ុន្តែនេះដោយមេដាបិតានឹងឯងមានទឹកចិត្តស្មោះបំណងចង់ឲ្យកូននឹងបានទៅជាមនុស្សល្អទៅប្រឹងប្រែងជាយាមទោះយប់ថ្ងៃពេលវេលាណាណាមួយលើដោយការតាមខ្លំខែរសាចរិយាមេរយាទរបស់កូនប្រុសស្រីនៅទៅទៀតមិនមែនគ្រាន់តែទូមានព្រៀនប្រដៅតែមាត់ទេតាមខ្លំតាមខែរសាហើយនឹងដាស់តឿនក្រើនរំលឹកប្រាប់ហើយប្រាប់ទៀតជាញឹកជាញាប់ណាស់នឹងដោយអត់ធុញទ្រាន់ទេប្រហែលទៅស្មោះជាមួយនឹងកូនចង់ឲ្យកូននឹងបានល្អហើយក៏ជាគុណណាស់ទៅទៀតដែលយើងគិតល្អិតល្អិតក្នុងជីវិតរបស់មេដាបិតាគ្រូបាអាចារ្យនៅសាលាខាងក្រៅខាងក្រៅគង់នឹងមានប្រាក់ខែប្រាក់ថ្ងៃអីហ្នឹងតែជាមួយមេដាបិតាមិនមែនត្រឹមតែអត់ប្រាក់ខែទេថែមទាំងទំនុកបំរុងចិញ្ចឹមកូនប្រុសស្រីនឹងទៅទៀតតែសុភាពបែបនេះអ្នកណាដែលមកធ្វើជាមួយយើងជាកូនបានទាំងក្រៅទៅពីមេដាបិតារបស់យើងអាហ្នឹងធัวហ្នឹងវាធម្មតាអញ្ចឹងមកប៉ុន្តែបើយើងមិនបានគិតហ្នឹងហាក់ដូចជាមេដាបិតានឹងឯងមិនជាមានគុណធំធេងអីសម្រាប់ខ្លួនយើងដែលមិនបានគិតមិនបានពិចារណាបានជាមានកូនប្រុសស្រីខ្លះនឹងចេះតែប្រទូសរាយជាមួយមេដាបិតានឹងមកពីមិនបានគិតកន្លែងហ្នឹងគំថាធัวហ្នឹងវាជាធัวធម្មតាអ្នកណាមិនដឹងគ្រប់ទៅគ្នាមិនបានគិតមិនដឹងនឹងឯងចឹងណាមិនបានគិតមិនដឹងទេពេលវេលាកន្លងហួសមកក៏ហីទៅកន្លងហួសមកក៏ហីទៅហើយមានការដែលខ្លួនឯងនឹងឯងចាប់ទោសកំហុសមេដាបិតាកន្លែងនេះកន្លែងនោះបន្តិចបន្តួចអីនឹងយ៉ាងណាក៏លើកទោសកំហុសនោះឯងមកលុបបំបាត់គុណមេដាបិតាអស់រលីងអញ្ចឹងទៅនឹងអញ្ចឹងបានថាកូនប្រុសស្រីនឹងត្រូវតែពិចារណាឲ្យបានល្អហើយជួនកាលគុណរបស់មេដាបិតាហ្នឹងវាសាមញ្ញធម្មតាប្រចាំថ្ងៃប្រចាំខែអញ្ចឹងទៅក៏វាទៅជាសាមញ្ញធម្មតារហូតដល់កូនប្រុសស្រីហ្នឹងគិតថាជាធម្មតារបស់ម៉ែឪវាត្រូវតែអញ្ចឹងបានជាភ្លេចដល់គុណគឺសេចក្តីល្អទៅវាទៅជាគិតថាជារឿងធម្មតាធម្មតាធម្មតាហើយប៉ុន្តែគុណគឺសេចក្តីល្អគឺនៅតែជាគុណអញ្ចឹងណាទៀតវាមិនអាចត្រឡប់ប្រែคล้ายទៅជាអ្វីដែលមិនមែនជាគុណទេនឹងអញ្ចឹងគឺមានជាប្រកដីប្រចាំថ្ងៃនឹងបានសេចក្តីថារឹងរឹតតែច្រើនក្នុងមួយថ្ងៃមួយថ្ងៃមួយខែមួយខែមួយឆ្នាំមួយឆ្នាំយូរអញ្ចឹងសេចក្តីល្អនឹងណែពូជាកំណូសន្សំទៅក្នុងសន្តាននៃចិត្តនឹងច្រើនដល់ក្រៃលែងកុំឲ្យយើងយកគុណដល់ច្រើននឹងបែរត្រឡប់ទៅជាថាជារឿងសាមញ្ញធម្មតាយើងវាសំទៅទៅជាថាម៉ែឪវាត្រូវតែអញ្ចឹងវាចោលឲ្យគុណទៅវាទៅជាថាវាត្រូវតែអញ្ចឹងនឹងរហូតដល់ហ៊ានបន្ទុះហ៊ានប្រកែកតមាត់តកខឹងឆ្លោះជាមួយនឹងម៉ែឪទៀតផងនឹងអញ្ចឹងកូនប្រុសស្រីនឹង
ដើម្បីជៀសវាងនៅការឆ្លោះប្រកែកតោះតេងតកោះបោះបើជាមួយនឹងមេត្តាបិតាគឺត្រូវតែពិចារណាដល់គុណគឺសេចក្តីល្អរបស់គាត់ឲ្យបានច្រើនទៅយើងនឹងមានចិត្តទន់ភ្លន់គោរពបូជាហើយកូនមានឪពុកឪសូមទូមានកូនថាគប់ពេលនាំទៅរកខុសស្រីប្រុសចូលចាំកុំតាមចង់គប់ប្រាជ្ញនាំទៅរកត្រង់សិលល្អផលផង់ចង់ត្រឹមត្រូវសែបគប់បាបប្រមិតពេតនាំខ្លួនឲ្យខុសផ្ទួនគេអាស្រ័យកំណើតជាមនុស្សក្រពេកទៅកូនត្រូវស្ដាប់ឪទៅឈ្មោះល្អចង់កសាងខ្លួនកំឆ្ងាយអ្នកប្រាជ្ញកូននេះឪពុកសម្បត្តិអវាទកាត់ថ្លៃមិនបានឡើយទ្រព្យសម្បត្តិម្យ៉ាងដែលឪពុកម្ដាយប្រគល់ឲ្យដល់កូនគឺការអប់រំទូមានប្រៀនប្រដៅដែលជាការបណ្ដុះបណ្ដាលនៅឧបនិស្ស័យល្អឲ្យកើតមានក្នុងខ្លួនរបស់កូនការអប់រំទូមានជាសម្បត្តិមហាសាលមិនមានថ្ងៃដែលនឹងត្រូវចាយអស់ឡើយឲ្យតែកូនចេះនឹករលឹកដល់ពាក្យទូមានទាំងអស់នោះហើយមានការប្រព្រឹត្តតាមដោយត្រឹមត្រូវទ្រព្យសម្បត្តិមាសប្រាក់មិនអាចយកទៅទិញនៅសេចក្តីល្អមកទុកដាក់ក្នុងខ្លួនបានឡើយប៉ុន្តែសេចក្តីល្អដែលកើតមាននៅក្នុងខ្លួនរបស់កូនគឺព្រោះអាស្រ័យការអប់រំការបង្រឹកបង្ហាត់និងបង្ហាញប្រាប់ដោយសេចក្តីស្រឡាញ់និងដោយសេចក្តីព្យាយាមរបស់មាតាបិតាដែលជាគ្រូដើមមុនគេបងអស់កាលបើកូនមេឪពុកបានយល់ដឹងដល់ការអប់រំថាជាសម្បត្តិដ៏ប្រសើរក្រៃលែងហើយនោះកូនត្រូវមានចិត្តរីករាយជានិច្ចក្នុងការទទួលយកនៅពាក្យទូមានប្រៀនប្រដៅទាំងឡាយកូនត្រូវចាំទុកថាសម្បត្តិគឺការអប់រំទូមាននឹងមានប្រយោជន៍ដល់កូនទៅបាននោះវាអាស្រ័យនៅលើកូនខ្លួនឯងជាអ្នកបដិបត្តិឪពុកម្ដាយបំពេញតួនាទីជាគ្រូដោយមិននឹករំពឹងរកតម្លៃនៃការតបស្នងអ្វីឡើយទោះបីមានសេចក្តីលំបាកយ៉ាងណាក៏ដោយក៏ម៉ែឪនៅតែមានការព្យាយាមជានិច្ចដែរទាំងអស់នេះព្រោះមកអំពីការទូនមានរបស់ឪពុកម្ដាយបានហូរចេញពីក្រអៅបេះដូងដ៏ស្មោះដែលពោពេញទៅដោយទឹកចិត្តមេត្តាសេចក្តីស្រឡាញ់និងការអាណិតអាសូរចំពោះកូនទឹកចិត្តឪពុកម្ដាយដែលស្រោចស្រពតណ្ដប់លើកូនដោយអំណាចព្រះមវិហារគឺស្រទន់ដូចជាមេឃស្រទំទ្រពវិជ្ជាជាកំណប់ទ្រពប្រពៃកូនឆ្លាតវៃលៃយកទ្រពកប់ក្នុងខ្លួនស្មើម៉ែឪនៅជាមួយជួយថែធូនចិត្តមមួនពួនផុតគ្រោះរស់សេរីត្រាប់ចំណេះចេះគ្រប់យ៉ាងសាងប្រយោជន៍មិនហិនហោចដូចជាត្រប់គប់ក្នុងដីត្រាប់ចំណេះឆេះភ្លឺប្រងយងប្រុសស្រីចូលគ្មៀតក្មៃបីត្រកងត្រង់យកចេះបបពាចាសាស្តាដើមឆ្នើមពិសិដ្ឋនៅគៀកកិតចិត្តតេតិនមិនប្រហែសបង្ហាត់កូនស្ងួនពិសីស្ដីឲ្យចេះផ្ដាល់ចំណេះសំលេះខ្លៅដៅរកកោះមេដាបេដាជាគ្រូអាចារ្យដំបងបងអស់បង្ហាត់បង្ហាញដោយចិត្តស្ម័គ្រស្មោះឲ្យចេះបើដោះបានរស់ដល់ធំ
បង្រៀនគ្រប់មុខជុះនោមហូបចុកពុកចៅម៉ែអ៊ំម៉ែឪប្រឹងណាស់រាប់ខ្លួនជាខ្ញុំជួយឲ្យកូនធំនាំកូនរកត្រើយបង្ហាត់មេរយាទប្រាប់ឲ្យស្គាល់ញាតយកគុណជាខ្នើយសច្ចរិតជាមុងស្មោះត្រង់បាក់លហើយការមិនកន្តើយយកជាកន្តេលបង្ហាត់សម្ដីឲ្យកូនប្រុសស្រីនិយាយដឹងពេលប្រដៅឲ្យក្រោកកុំនៅដេកត្រេលងូតទឹកដោះក្អែលម៉ែប្រាប់ទាំងអស់ប្រាប់ឲ្យកូនធ្វើល្អស្លៀកពាក់សគឺចិត្តស្មោះប្រដៅអត់មានខ្ចោះដោយគេច្រោះយកទឹកថ្លាអប់រំក្រើនរំលឹកទោះល្ងាចព្រឹកឪទេសនាប្រាប់ឲ្យកូនឧស្សាហ៍ធ្វើកិច្ចការជាកល្យានសច្ចរិតថ្លៃជាងពេជ្រកុំបំភ្លេចចោលខ្លួនប្រានមនុស្សថ្លៃពន់ប្រមាណកុំចោលប្រានដូរយកប្រាក់ចោលប្រានស្មើលក់ខ្លួនឪពោផ្ទួនឲ្យប្រចាក់មនុស្សយើងថ្លៃជាងប្រាក់ត្រូវទុកដាក់ខ្លួនឲ្យល្អសច្ចរិតត្រឹមត្រូវនៅក្នុងខ្លួនជាទីជ្រកពួនសត្វនិកោមរតកម៉ែឪពន្លឺសត្រាច់ចរតាមចិត្តជាប់រហូតត្រាប់ដែលសំខាន់គឺអវាទអប់រំឲ្យឆ្លាតចិត្តកូនស្លូនមរតកអស្ចារធัวត្រៃកោតកុំឲ្យរបូតពីខ្លួនឡើយសច្ចខន្តីកតញ្ញូធัวបីជាគ្រូថែកូនហើយកូនមេឪពុកនឹងសះស្បើយជារោគដល់ត្រើយផុតទុក្ខាចិត្តល្អក្រណាស់មិនអាចយកមេប្រាក់ទៅរោគទិញនៅផ្សារប៉ុន្តែចិត្តល្អកើតដោយសារមេដាបេដាព្រៀនប្រដៅប្រហេតុដូច្នេះកូនមេឆ្អិនកូនគិតឲ្យប៉ិនកុំឲ្យឆៅអវាទនឹងប្រាក់ណាឆោមឆ្លៅតែកូនសំដៅមួយណាជាងបាបាណੰអកករណੰសុខੰវសាឬប្រាំងព្រះពុទ្ធទ្រង់យាងត្រាច់ត្រាស់ប្រាប់ថាបាបត្រូវជៀសវាងនោះទើបមិនខ្វៀងពីសេចក្តីសុខសុខខោបញ្ញាសអុជ្ជយោកូនកុំធ្វើចោលហើយកុំសំកប់ត្រូវសន្សំបុណ្យទើបកូនបានសុខកុំចង់ស្រណុកព្រោះខ្ជិលឲ្យសោះអបជាបច្ចហង្សសុខង្ខលោកេក្នុងលោកទំនេរពីការឆ្លោះតោះកូនរស់បានសុខគ្រប់គ្នាទាំងអស់ព្រោះគ្មានទំនាស់អស់ការព្យាបាទសុខង្ខយាវៈជារាសីលੰសិលមានកម្លាំងច្បាំងតាមក្បួនខ្នាតដណ្ដើមបានសុខកូនរស់បានស្អាតសុខអិតផ្លាត់ផ្លាតដរាបដល់ចាស់សុខាមត្តៃយតាលោកេកូនគិតខ្នាន់គ្នេកុំឲ្យមានខ្វះប្រណិបត្តិមេត្តាដោយដឹងគុណច្បាស់បានបន់ច្រើនណាស់សុខសានក្នុងលោកអថោបេតៃយតាសុខាម្យ៉ាងទៀតកូនណាប្រាថ្នាមានជោគប្រណិបត្តិបេតាថ្លៃថ្លាប្រយោគមានផប់បានភោគជារោគជួបសុខសុខាសត្តហមមតេសនាវាចាថ្លៃថ្លាកັບឆ្កាស្មានស្មុក
ការសំដែងធម៌នាំមកនៅសុខបំផ្លាញសម្បុកខមាំងអវិជ្ជាសុខាសង្ខេសសាមគ្គីក្រុមពួកសង្ជីមូលមីរួមគ្នាមិនមានបែកបាក់ចរុកខ្ទួខ្ទីនេះហើយគឺជាជំរំសុខសាន្តចិត្តាំងគុតតាំងសុខាវហង្សព្យាយាមដេញខ្មាំងពីចិត្តសន្តានគ្រប់គ្រងស្ងួនចិត្តដោយកម្មកល្យាណនាំសុខមកបានខ្សែមខ្សានពេកក្រៃសុខខោបញ្ញាបដិលាភោបានលៀបថ្លៃធ្នូជាងកៅចរណៃគឺបានបញ្ញាភ្លឺច្បាស់ជាងថ្ងៃឆ្លងកាត់ភពត្រៃប្រតិសុខសានសុខខោពុទ្ធេនមោបាទោព្រះពុទ្ធង្គោពោពេញក្លាហានកសាងបារមីសេរីថ្កើងថ្កានរហូតដល់បានត្រាស់ជាព្រះពុទ្ធព្រះពុទ្ធគ្រប់អង្គត្រាស់ដឹងក្នុងលោកមានជ័យមានជោគប្រាជ្ញាមោះមុតព្រះអង្គឈ្នះមេនៅពេលប្រយុទ្ធដោយសាស្ត្រាវុធមុតគ្មានអ្វីដូចទ្រង់ត្រាស់ដឹងហើយនាំមកនៅសុខបំបែកសម្បុកទិដ្ឋិកំហើញដោយធัวទេសនាភ្លឺថ្លារុងរោចសុខគ្មានអ្វីដូចគឺព្រះនិព្វានសុខាសត្ថាបតិតហេតាកូនស្ដាប់ទេសនាសាស្តាទូនមានបាននៅសត្ថាក្នុងព្រះទ្រង់ញាណកូនបានជីះយានមានព្រះនាំផ្លូវសត្ថាតាំងមាំក្នុងចិត្តសន្តានកូនពិតជាបានផុតរឿងអាស្រូវជិះយានមានសុខសម្រុកឈ្មោះផ្លូវមិល្អពេកកៅទៅទីផុតស្លាប់សភាជាត្រប់ថ្លៃថ្លាបវរជាត្រប់ត្រាច់ចរជាប់ក្នុងចិត្តស្រាប់មានគូបញ្ញាចាត់ការចំណាប់ដល់ទីផុតស្លាប់អស់ការស្រេកឃ្លានហេណាំងតហមាំងអ្នកសេវយៈទំនោះកັບចៈរំលោភឆ្លៀនពៀនលមើសគុណម៉ែឪទ្រុះព្រះទ្រង់ញៀនទ្រុះនៅត្រង់ហ៊ានបំពៀនសិកហាធัวថោកទាំងនេះគឺសែនហេណាំងស៊ីបាយបោកឆ្នាំងកំាំងនឹងសាសនាកូនឪមិនត្រូវសែតគប់ឡាយណាបាលីពោលថាអ្នកសេវយៈធัวថោកមានច្រើនកើតកើនខ្លាំងណាស់ទាំងក្មេងទាំងចាស់ប្រព្រឹត្តអិតអាក់សែបគប់ធัวខ្មៅចាញ់អំណាចប្រាក់ជាប់ខ្នោះច្រវាក់អន្តៈកាមគុណបមាទេនៈអ្នកសាងវសេកូនត្រូវរិះរេគិតទុកជាមុនរៀបចំជីវិតឲ្យផុតទរុនបន់ជាដើមទុនរួចចាធัวថោកកូនឪមិនត្រូវរស់ដោយប្រមាទត្រូវខំសង្វាតកុំឲ្យចាញ់បោកតណ្ហាក្នុងចិត្តបង្កើតទុក្ខសោកកូនព្យាយាមក្រោកសំឡឹងធัวពិតបើកូនមិនក្រោកពិតជាលំបាកបញ្ហាអិតស្រាច
ឆាកលខោនជីវិតកំព្រាទីពឹងក្នុងភពងងឹតមោហៈរូបរិទ្ធពិតជាវង្វេងចូលកូនសំឡាញ់ស្ដាប់តាមឪពុកកូនកំជាប់គុកនៅក្នុងបាត់ភ្លេងត្រូវចេះស្ដាប់ធัวកំចេះតែលេងស្រីស្រាកៅពេងជាលបែងគ្រោះថ្នាក់ធัวសែនកំបាំងនៅក្នុងជីវិតរូបពិតនាមពិតល្អិតជាសច្ចៈសត្វលោកល្ងងពិតងងឹតដោយខ្វាក់ឃើញត្រឹមតែប្រាក់សមៈចិត្តធ្វើចោលគិតស្មានបានសុខក្នុងអវិជ្ជាយកល្ងងធ្វើគ្នាមានអ្នកដូចតោហ៊ានល្មើសនឹងច្បាប់រាប់ខ្លួនធ្វើចោលសុខចិត្តជឿហៅមិនជឿខ្លួនឯងកូនមេះឪពុកកូនស្ដាប់ឲ្យច្បាស់ព្រះពុទ្ធបានត្រាស់ឲ្យទ្រង់សម្ដែងប្រកាសធัวពិតដោយឥតមានខ្លែងត្រាស់ប្រាប់កន្លែងដែលរួចចាក់ទុកបញ្ញាឆ្លាតឆ្លៀសក្នុងធัวទាំងឡាយសតិក្នុងកាយយកជាប្រមុខកំចាត់ភាពល្ងងទំលាយទ្វាគុករួចផុតពីទុកបានសុខឧត្តមសរុបសេចក្តីដែលឪបានប្រាប់អត្តន័យសារស័ព្ទចាប់យកឲ្យចំគឺចង់ឲ្យកូនមានចិត្តតាំងមាំប្រឹងប្រែងខិតខំទទួលអាវ៉ាតទទួលធម្មទានមានផលប្រសើរនាំកូនឲ្យដើរក្នុងផ្លូវដែលស្អាតគឺជាដំណើរតាមស្នាមព្រះបាទសម្បត្តិអាវ៉ាតកាត់ថ្លៃមិនបានកូនមេឪពុកមាតាបិតាគឺជាទេវតាប្រចាំផ្ទះរបស់កូនជាទេវតាថែរក្សាកូនទាំងយប់ទាំងថ្ងៃពេលប្រលប់ពេលយប់ពេលអាត្រៀតមាតាបិតាកំពុងអស់កម្លាំងក្តីកំពុងងងុយក្តីកំពុងសម្រានលក់ក្តីកំពុងក្តៅក្តីកំពុងរងាក្តីទោះជាកំពុងឈឺខ្លួនឯងក្តីកាលបើកូនតូចស្រែកជំឡើងមាតាបិតារមែងស្ទុះស្ទាបើកំពុងលងលក់ក៏ភ្ញាក់ក្រញាងមកអោបកូនមកបបោះអង្អែលកូនយកចិត្តកូនយ៉ាងនេះជាដើមមាតាបិតាប្រុងភ្នែកប្រុងតិចប្រុងសពប្រុងគ្រប់ប្រុងទាំងយប់ប្រុងទាំងថ្ងៃដើម្បីរក្សាកូនស្ងួនសំឡាញ់ដែលជាសាច់ឈាមរបស់ខ្លួន